អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកស្រីនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកខេមរៈភិរុនប្រតិកម្មនឹងសារព័ត៌មាននឹងក្នុងស្រុកមួយដែលសរសេរថាខេមរៈស្រីពៅបានបង់ជីវិតព្រោះលេខឋានអុយសរេតនីភ្នំពេញសារព័ត៌មានមួយដែលដាក់ចំណងជើងធំៗថាតារាវ័យក្មេងមានជំងឺខូចក្រលៀនបន្ទាប់ពីប្រើប្រាស់ថ្នាំធ្វើឲ្យស្បែកសនិងផលិតផលថែសម្ផស្ស ក្នុងនោះមានតារាបីដួងលោកយូនីស្កូអ្នកនាងនៅណាវិនកញ្ញាខេមរៈស្រីពៅក្នុងនោះក៏សម្គាល់ត្រង់ចំណុចនេះកញ្ញាខេមរៈស្រីពៅដោយសារតែការញ៉ាំថ្នាំអុយសរនិងថ្នាំជាច្រើនប្រភេទទៀតក្នុងនេះផងដែរលោកខេមរៈភិរុនមានប្រតិកម្មទៅវិញដោយឲ្យVOD សារព័ត៌មានមួយនេះឆាប់កែតម្រូវខ្លឹមសារឡើងវិញឆាប់សុំទោសជាសាធារណៈឲ្យបានលឿនបំផុត កុំជាយាមធ្វើសារព័ត៌មានជាជួបបែបនេះគូបញ្ជាក់ឡើងវិញថាតាមការបកស្រាយនិងសន្និសិទកសែស្រីពើបានបាត់បង់ជីវិតព្រោះការវិនិច្ឆ័យរោគជំងឺខុសពីគ្រូពេទ្យចាគឺក្រោយមានសារព័ត៌មាននៅក្នុងស្រុកមួយបានបង្ហោះថាខេមរៈស្រីពើបាត់បង់ជីវិតដោយការលេបថ្នាំអុយសរហើយនឹងប្រើប្រាស់ផលិតផលថ្នាំជាច្រើនទៀតទើបបណ្ដាលឲ្យខូចក្រលៀនរហូតដល់ថ្នាក់សង្គ្រោះនៃបាន ក្រោយឃើញសារព័ត៌មានមួយនេះលោកខេមរៈភិរុនក៏បានប្រតិកម្មយ៉ាងខ្លាំងក៏បានបង្ហោះសារវិញថាសារព័ត៌មានមួយនេះឆាប់កែតម្រូវខ្លឹមសារឡើងវិញឲ្យឆាប់ហើយក៏ឆាប់សុំទោសជាសាធារណៈឲ្យបានលឿនបំផុតកុំព្យាយាមធ្វើសារព័ត៌មានជាជួបបែបនេះដោយយើងដឹងហើយថាតាមរយៈការបកស្រាយរបស់លោកខេមរៈស្រីមុនកញ្ញាខេមរៈស្រីពៅគឺគាត់បានបាត់បង់ជីវិតដោយសារតែ គាត់មានបញ្ហាខូចក្រលៀនរហូតដល់ធ្វើការវះកាន់ផ្លាស់ប្តូរក្រលៀននៅឯប្រទេសឥណ្ឌាជាចុងក្រោយគឺថាការវះកាន់មិនទទួលបានជោគជ័យនោះទេគឺពិតជាគួរឲ្យអាណិតកញ្ញាមែនទែនចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាជាចុងក្រោយកុំភ្លេច Subscribe និងរង្វាន់ដល់បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា